បាទជំរាបសួរស្វាគមន៍មកកាន់វីដេអូរបៀបនៃការដំឡើងបាទនៅកម្មវិធី Adobe Audition បាទ CC បាទបាទ Adobe Audition CC Asset បាទបាទតើគេដំឡើងយ៉ាងម៉េចបាទដំបូងយើងត្រូវបិទអ៊ីនធឺណិតសិនមកបាទហ្នឹងហើយហើយបិទជាមួយនឹង virus ហើយមកទៅវាដំឡើងបានណាតើយើងមកកាត់ពីយើងចុចតែម្ដងបាទ click VP ដមមកយូរចាញ់ទេហើយយើងយកពាក្យ install this បាទ install this ហើយបាទសូមរងចាំបន្តិចបាទពាក្យដែរចប់បាទវា load ឲ្យយើងហើយអញ្ចឹងយើងបាទចុចពាក្យថា ignore បាទយើងចាំវាបដាចប់បាទសម្រងចាំបន្តិចបាទពេលវាដាចប់បាទដល់ពេលវាដាចប់គឺវាចេញបែបនេះបាទឥឡូវយើងចុចពាក្យ install the drill ចុចតែមកយើងយកពាក្យ accept បាទ accept ហើយយើងចុចពាក្យ install មកបាទហើយបើសិនវាចេញពាក្យ yes យើងចុច yes មកបាទបាទវាដាហើយបាទវាកំពុងតដាហើយបាទកំពុងត install ហើយបាទយើងរងចាំបន្តិចបាទបាទអញ្ចឹងដល់ពេលវា install ចុះគឺវាចេញបែបនេះបាទអញ្ចឹងយើងខ្វែងវាចូលបាទយើងខ្វែងវាចូលមកបាទពេលខ្វែងវាចូលយើងចុចនេះបាទក្រែកនេះមកយើងយកពាក្យ innovation មកក្រោយក្រែកពីដងមកបាទបាទចាំបន្តិចបាទហ្នឹងហើយអញ្ចឹងវាចុចពាក្យ yes កណ្ដោយើងយកពាក្យ yes ហើយយើងបាទដោះ music ចេញយើងចុចលីសមកទៅយើងទៅចូល Leo បាទ Adobe Photoshop អសំតោ Adobe Audition CC 2015 2000អសំតោ Adobe Audition បាទ CC បាទ Asset បាទ32បាទអត់ឃើញទេបាទរមមកបាទរមមកឃើញមើលអត់ដល់អូឌីសិនណាទេបាបាទសូមចាំទេបាទកំពុងទៅរកហើយជាស្រាប់បងប្អូនដឹងថាខ្ញុំប្រើដៃវាបាក់អញ្ចឹងប្រើម៉ៅសិនបាទបាទអើយបាទសូមចាំបន្តិចបាទយើងទៅរក Adobe Audition CC CS6 បាទណាទេបាទបាទនេះបាទនេះនេះ Adobe Audition CS6 32 bit បាទចុចហ្នឹងមកយើងចុចពាក្យបាទ page នេះមកហើយយើងបាទខ្វាយវាចោលមកបាទបាទហើយយើងបិទចោលបាទឥឡូវយើងចូលទៅរកបាទកម្មវិធីដែលយើង install មិញនោះណាបាទបាទអញ្ចឹងយើងចុចពាក្យ start ហើយយើងឃើញយូរហើយនេះបាទនេះលើគេនេះយើងចាប់វាទាញម្ដងដាក់នៅលើបាទបាទផ្ទាំង screen មកយើងចុចវាមកបាទដល់បើ click មកយើងមើលមកវាយ៉ាងម៉េចដែរបាទ
bà xong chăm tích bạn. Bà bị ở trong chân phải dạy một ba đi bị chân hái mà. Bà sẽ bị chân chứ dân cho lệnh đàn mà bà đơn show mà dân cho dục khiêm mà bà này cứ bị chân mà xa thấy mê thay dân ai pra pra bà rồi hô thấy mà về mình tiện cho mình đừng lại sân thế bà dân ở con sắp ca tư sân này cái sắp mà con mà sắp mà chọc cho tâm này mà.